មិនគួរឲ្យជឿត្រឹម5ប្រគួតបើយើងមិនិច្ចសុទ្ធលើក្រុមរត់ថាច់អឺជឿនចិត្ត100គ្រាប់កាលពីថ្ងៃពុទ្ធក្រុមយកអាឡម៉ង់ SC បើយើងមិនិច្ចបានប្រគួត Pre-season របស់ខ្លួនដោយលុតក្រុមមកពីលីគលំដាប់ទី9នៅអាឡម៉ង់រត់ថាច់អឺជឿន SC យ៉ាងចាស់ដៃក្នុងលទ្ធផល14ទល់នឹង1មែនទែនទៅការសុទ្ធបញ្ចូលទីច្រាំងគ្រាប់លើក្រុមរត់ថាច់អឺជឿននេះមិនមែនជារឿងចម្លែកទេសម្រាប់ IC បយលមនិចដោយការជួបគ្នាក្នុងឆ្នាំ2023បយលមនិចក៏បានរត់ក្រុមនេះក្នុងលទ្ធផល23ទល់នឹង0ផងដែរនៅមិនទាន់អស់នោះទេនៅក្នុងឆ្នាំ2019បយលមនិចក៏បានលុតក្រុមនេះក្នុងលទ្ធផល23ទល់នឹង0ផងដែរក្រុមទាំងពីរនេះទោះបីមិនលេងនៅលីគជាមួយគ្នាប៉ុន្តែពួកគេធ្លាប់ជួបគ្នាច្រើនដងមកហើយដោយគិតចាប់តាំងពីឆ្នាំ2006មកធ្លាប់ជួបគ្នាចំនួន5លើកក្នុងនោះបើយើងមិនិច្ចមិនដែលសុទ្ធចូលក្រុមមួយនេះតិចជាង10គ្រាប់ឡើយពលគឺតិចបំផុតចំនួន14គ្រាប់និងច្រើនបំផុតចំនួន27គ្រាប់ការជួបគ្នានៅក្នុងឆ្នាំ2006បើយើងមិនិច្ចបានយកឈ្នះលើក្រុមរត់ថាច់អឺជិនក្នុងលទ្ធផល14ទល់នឹង1ក្នុងឆ្នាំ2018បើយើងមិនិចយកឈ្នះក្នុងលទ្ធផល20ទល់នឹង2ក្នុងឆ្នាំ2019បើយើងមិនិចយកឈ្នះក្នុងលទ្ធផល23ទល់នឹង0ក្នុងឆ្នាំ2023បើយើងមិនិចយកឈ្នះក្នុងលទ្ធផល27ទល់នឹង0និងក្នុងឆ្នាំ2024នេះបើយើងមិនិចបានយកឈ្នះក្នុងលទ្ធផល14ទល់នឹង1ដូច្នេះសរុបលទ្ធផលការប្រកួតមិត្តភាព5លើកកន្លងមករវាងក្រុមទាំងពីរគឺក្រុម SC បយ៉ុនមនិចសុទ្ធបញ្ចូលទីចំនួន98គ្រាប់កណ្ដាលដែលរត់ថាច់អឺជិនសុទ្ធបញ្ចូលទីចំនួន4គ្រាប់ដែលនេះជាលទ្ធផលនឹកស្មានមិនដល់